ៃនេះគឺជាថ្ងៃសៅរ៍13រោចខែអាសត់ឆ្នាំឆ្លូវអេកសៈពុទ្ធសករាជ2553ត្រូវនឹងថ្ងៃទី17ខែតុលាឆ្នាំ2009ដែលជាថ្ងៃមួយប្រកបដោយមហានក្ខត្រិយឧត្តមឧត្តមធំធេងជាទីបំផុតដែលផ្ដើមចេញពីបសាទៈទធាជ្រះក្លាដ៏មុតមមរបស់ម្ចាស់ដើមទៀនប្រធានដើមបុណ្យដែលមានឈ្មោះនៅក្នុងប្រូក្រាមបុណ្យដែលអង្គខ្ញុំកណាអាត្មាភាពមិនអាចនឹងរៀបរាប់ឈ្មោះឲ្យអស់បានតម្រូវទៅតាមពេលវេលាអ្នកទាំងអស់នេះហើយជាអ្នកយល់ឃើញនៅរបស់ដែលពុំមានខ្លឹមសារឲ្យជារបស់មានខ្លឹមសារគឺបានកសាងជាអង្គកឋិនទាននេះឡើងវេប្រគេនប្រសង់ដែលគង់ចាំព្រះវស្សាអស់ត្រីមាសក្នុងទឹកដីទីវត្តតាមគីគិរីសម្រិតអ្នកមោតសភិកវៈតោរហតោសម្មាសម្ពុទ្ធសៈអ្នកមោតសភិកវៈតោរហតោសម្មាសម្ពុទ្ធសៈអ្នកមោតសភិកវៈតោអរហតោសម្មាសម្ពុទ្ធសៈសូមលើកហាក់ថាណមសកាបង្គំគោរពរំលឹកនឹកដល់គុណព្រះពុទ្ធអហំពុទ្ធញ្ញៈហើយនឹងគោរពគុណព្រះធម៌ដែលជាមហាសមុទ្រអោសត់ទឹកជាប្រទីបដ៏ធំបំភ្លឺសត្វនិកោអមរអន្ទ្រងយងយៈបន្ធប់នាគគ្រប់ដាក់ដល់ត្រើយបរមសុខគូលគឺព្រះនិព្វានបង្គំព្រះសង្ឃជាពូជពងវងសាវកអ្នកគោរពប្រតិបត្តិថែរក្សាមរតកសាសនាទុករហូតដល់សពថ្ងៃនេះដោយអំណាចនៃកិរិយាណមសការថ្វាយបង្គំតែប្រប៉ុណ្ណេះមោះមីភ័យអសន្នអន់ក្រទាំងឡាយក៏ចូលឲ្យជាដាច់ប្រឡាស់អំពីខណ្ឌសណ្ដាននៃព្រះករុណាគ្រប់ព្រះអង្គដែលបានមានព្រះវត្តមាននៅក្នុងវត្តតាមគីគរីសម្រិតនេះព្រមទាំងចម្រើនកើតមានដល់ពុទ្ធបរិស័ទជាម្ចាស់ដើមទានប្រធានដើមបុណ្យមានអាចឧត្តមលោកជំទាវលោកលោកស្រីទាំងក្នុងប្រទេសនិងក្រៅប្រទេសរួមទាំងកវីបណ្ឌិតនិស្សិតបញ្ញវន្តលោកចាស់ព្រឹទ្ធាចារ្យសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូអាញាធរដែនដីមេភូមិមេឃុំមេស្រុកគ្រប់មជ្ឈដ្ឋានដែលបានចូលរួមក្នុងកម្មវិធីនេះឲ្យជាដាច់ប្រឡាស់អំពីមោះមីភ័យអសន្នអន់ក្រវិក្រភាពទាំងនោះទៅសុភមង្គលវិបុលសុខគ្រប់ប្រការចូលកើតចូលកានចម្រើនចាប់ពីពេលនេះតរៀងទៅតិតោបរំធម្មទេសនំទេសេសមៈលំដាប់បន្ទាប់បន្តដំណរតអំពីកិរិយាណមសកាដ៏សង្ខេបបែបខ្លីប៉ុណ្ណេះតម្រូវត្រូវអង្គខ្ញុំកណាអាត្មាភាពទាំងពីរអង្គនឹងចាត់ចែងលើកយកនៅបធរទេសនាមកសំដែងថ្លែងប្រគេនចែកជូនប្រគុណម្ចាស់ឯកឧត្តមលោកជំទាវលោកលោកត្រីពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់បានជាទីសន្តិបធរទេសនាសំដែងថ្ងៃនេះគឺសំដែងជាបែបបច្ឆាវិសัจនីក្រេ2ដោយហេតុតែញាតញោមពុទ្ធបរិស័ទបានរៀបចំក្រេ2អញ្ចឹងការសំដែងក្រេ2នេះតើសំដែងជារបៀបយ៉ាងណាញាតញោមសូមចម្រើនពរជម្រាបជូនដល់អស់លោកអស់អ្នកប្រុសស្រីទាំងអស់ឲ្យបានជ្រាបការសំដែងពធទេសនាក្រេ2នេះ
មិនមែនមួយអង្គសំដែងចប់មួយអង្គសំដែងតាមក្រោយឬក៏មិនមែនសំដែងបណ្ណាំងបច្ចេកដោយសោតធរសកេសម្ពុទ្ធេគរិមិនុនយន្តុនយន្តោដោយបាញ់មិញហ្នឹងក៏មិនមែនគឺសំដែងជាបែបបច្ឆាវិសច្ចនីបច្ឆាបានសេចក្តីថាចោតសួរវិសច្ចនីបានសេចក្តីថាដោះស្រាយគឺមានមួយអង្គជាអ្នកចោតសួរមានមួយអង្គជាអ្នកដោះស្រាយក៏ប៉ុន្តែទាំងពីរអង្គនេះពុំទាន់ដឹងអង្គណាជាអ្នកសួរអង្គណាជាអ្នកដោះស្រាយជាអ្នកឆ្លើយនៅឡើយទេញោមអាស្រ័យទៅលើការតាំងនាមតាមបរមបុរាណាចារលោកបានកំណត់ប្រកបថាអង្គណាអ្នកសួរអង្គនឹងមាននាមថាមហាថេអង្គណាអ្នកឆ្លើយអង្គនឹងមាននាមថាអនុថេមហាថេបានសេចក្តីប្រភេរៈធំអនុថេបានសេចក្តីថាប្រភេរៈតូចអញ្ចឹងទាំងពីរអង្គនេះមិនទាន់ដឹងថាអង្គណាអ្នកតូចអង្គណាអ្នកធំទេអញ្ចឹងលុះត្រាតែការតាំងនាមសិនបានដឹងអង្គខ្ញុំកូណាអាត្មាភាពដែលកាន់ផ្លែមីក្រូមុនគេហើយក៏បានគង់នៅក្នុងវត្តសាមគ្គីគិរីសម្រិតស្រុកសាលាក្រៅខេត្តបៃលិននេះដែរសូមតាំងនាមខ្លួនឯងថាជាព្រះមហាថេរជាបថេរៈធំទៅចុះព្រោះមាតរៀងធំជាងបន្តិចញាតញោមមហាថេរនេះមិនមែនបានតែដីថាធំហើយធំទាំងធរនោះទេអាស្រ័យទៅលើការសំដែងមហាថេរនឹងធំដែរប៉ុន្តែធំខាងសູ້បកែខាងសູ້លើកយកសំនួរមានតួនាទីភរិយភ្នាក់ងារផ្នែកបែកខាងសູ້សំនួរមានប៉ុន្មានតួទៅខាងអនុថេរប៉ុន្តែមិនទាន់ដឹងថាអនុថេរព្រមឬមិនព្រមទេអញ្ចឹងប្រគុណម្ចាស់ខាងនេះនិមន្តមកពីភ្នំពេញដាក់ឈ្មោះថ្មីថាជាអនុថេរជាអ្នកមានតួនាទីភរិយភ្នាក់ងារផ្នែកបែកខាងឆ្លោយអញ្ចឹងមិនដឹងថាប្រគុណម្ចាស់ព្រមទទួលតួនាទីជាព្រះអនុថេរឬក៏យ៉ាងណាទេឥឡូវបើថាព្រមឬក៏មិនព្រមសូមតែមេត្តាប្រាប់អញ្ចឹងបើសិនប្រគុណម្ចាស់ព្រមឆ្លោយប្រាប់ថាព្រមមិនព្រមឆ្លោយប្រាប់ថាមិនព្រមសូមនិមន្តឆ្លោយតាសវច្ចនังអហង្គតត្វាបានលឺហើយបសូរសៀងស្នៀងពវាចាចាត់ចែងបែងចែកជាតំណែងមកនេះខ្ញុំបករណាទៅទទួលភារៈជាអ្នកឆ្លើយហើយក៏បានសួរថាព្រមឬក៏មិនព្រមអញ្ចឹងបើនិយាយពីសាច់ជ្រូកវិញឡើងលើជ្រូករួចទៅហើយវារងចាំតែកបិតប៉ាំងតោញច្រាំតែប៉ុណ្ណោះឥឡូវបើនឹងប្រកែកថាមិនព្រមក៏ដូចជាមិនកើតតាមពិតទៅអារឿងក្រន់ទៅទទួលជាអនុថែនឹងមិនជាបញ្ហាទេប៉ុន្តែបញ្ហាខ្លាចកន្លែងណាមិនចេះឯណោះទៅវិញបើខ្ញុំបករណាខ្លាចខ្លាចកន្លែងមិនចេះពីតំបងឃើញប្រគុណម្ចាស់គង់នៅលើនេះរៀងច្រើនខំសង្ឃឹមថាក្រែងលោបានជួយជាប្រយ៉ងខ្លះអ្វីត្បិតតែមកតែម្នាក់ឯងកណ្ដោយកណ្ដែងដាច់សង្វែងពីនេះពីនោះមកហើយស្រាប់តែឥឡូវងាកទៅបាត់អស់ហលីងនៅតែពីរអង្គបើមានរឿងម៉េចម៉េចនឹងបានពីណាជួយទេអត់មានប្រយ៉ងអត់មានអ្នកខ្វះទេញោមណាតែប្រគុណម្ចាស់ដែលបានដាក់ងារឲ្យខ្ញុំបករណាជាអ្នកឆ្លើយមកបាញ់មិញនេះទទួលហើយប៉ុន្តែសុំសំណូមពរទៅវិញដែរគេថាបាធរវាគង់តែជើង3ទេតម្រៃវាគង់តែជើង4ទេអ្នកប្រាជ្ញអាងក្បួនគង់តែលបេះក្បាច់គេថាតម្រៃជើង4វាគង់តែមានផ្លត់អ្នកប្រាជ្ញចេះស្ទាត់វាគង់តែមានផ្លេចអំទូកខ្លោយ